الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته ជិតថ្ងៃនេះ យើង បន្ត មេរៀន របស់ យើង តទៅ ទៀត តទៅ នឹង មូលដ្ឋាន គ្រឹះ សំខាន់ 3 នៅ ក្នុង សាសនា អ៊ីស្លាម ចំមូលដ្ឋានគ្រឹះទី 1 យើងបានរៀនរួចហើយ មូលដ្ឋានគ្រឹះទី 1 គឺស្គាល់ អល់ឡោះ ស្គាល់ អល់ឡោះ ស្គាល់ យ៉ាងម៉េច យើងនិយាយ សង្ខេប ឡើង វិញ ស្គាល់ អល់ឡោះ យើង មាន តាម រយៈ 2 ប្រភេទ ស្គាល់ អល់ឡោះ ស្គាល់ តាម រយៈ 2 ប្រភេទ ទី 1 ដោយ ការ ពិចារណា របស់ យើង ដោយ បញ្ញា របស់ យើង ដែល ឲ្យ ឈ្មោះ ថា អកល អញ្ចឹងការស្គាល់អល់ឡោះតាមរយៈអាកលគឺយើងយកអាកលរបស់យើងទៅពិចារណានៅលើមក្លោករបស់អល់ឡោះពិចារណាទៅលើមេឃដីនិងអវយវ័យទាំងអស់ដែលនៅលើមេឃនិងនៅលើដីនេះហើយនិងអវយវ័យទាំងអស់ដែលអល់ឡោះបានបង្កើតដូចជាខ្លួនយើងជាដើមឃើញទេអញ្ចឹងនៅពេលដែលយើងយកអាកលរបស់យើងទៅពិចារណានៅលើរបស់អស់ទាំងនេះ ដែលនៅជុំវិញខ្លួនរបស់យើងហើយនឹងនៅក្នុងខ្លួនយើងធ្វើឲ្យយើងដឹងបានថាពិតជាមានម្ចាស់ដែលនៅគ្រប់គ្រងអវយវ័យទាំងអស់នោះឃើញទេអញ្ចឹងវិធីទី 1 ដែលយើងស្គាល់អល់ឡោះនឹងស្គាល់អល់ឡោះតាមវិធីទី 2 គឺស្គាល់អល់ឡោះតាមវិធីហ្នឹងយើងគ្រាន់តែពិចារណាឲ្យដឹងថាពិតជាមានម្ចាស់មែនតើណាពិតជាមានម្ចាស់មែនដែលនៅបញ្ជាលើអវយវ័យសពគ្រប់បែបយ៉ាងតោះមកទៀតយើងស្គាល់អល់ឡោះតាមរយៈ វ៉ាហីតាមរយៈវ៉ាហីវ៉ាហីមានន័យខ្លះគឺអាយ៉ាតកូរ៉ានដែលជាបន្ទូលរបស់អល់ឡោះផ្ទាល់ហើយនឹងប្រសាសន៍របស់នាប៊ីយើងសល្លឡោហ៍អាឡៃហ៊ីសាល់ដែលយើងហៅថាស៊ុនណាដែលយើងហៅថាស៊ុនណារឺក៏ហាឌីសយើងហៅថាស៊ុនណារឺក៏ហាឌីសអញ្ចឹងយើងស្គាល់អល់ឡោះតាមរយៈហ្នឹងដូចជាអល់ឡោះប្រាប់ថាគាត់បានបង្កើតមេឃបង្កើតដីគាត់បានបង្កើតព្រះច័ន្ទនិងព្រះអាទិត្យរួចហើយក៏ថាយ៉ាងម៉េច ចូលពួកអ្នកកុំសុយោទទៅលើព្រះទៅកុំសុយោទគោរពទៅចំពោះព្រះច័ន្ទនិងព្រះអាទិត្យប៉ុន្តែសុយោទទៅនែណាគេសុយោទទៅចំពោះម្ចាស់ដែលបង្កើតព្រះច័ន្ទនិងព្រះអាទិត្យដូចដែលយើងលើកអាយ៉ាតកូរ៉ានកាលពីលើកមុនឃើញទេអញ្ចឹងអល់ឡោះសុបហានវតាអាឡាបានលើកហេតុផលដែលយើងត្រូវគោរពសក្ការៈគាត់ដែលស្អីគេគឺហេតុផលដែលគាត់បានបង្កើតអវយវ័យទាំងអស់គាត់បានបង្កើតអវយវ័យទាំងអស់អញ្ចឹងនៅពេលដែល យើងដឹងថាគាត់ជាម្ចាស់គាត់ជាអ្នកបង្កើតអ្វីៗទាំងអស់យើងត្រូវធ្វើអ្វីមិនទូនាទីរបស់យើងត្រូវគោរពសក្ការៈសុយោតសំពះទៅចំពោះអល់ឡោះសុបហានាហូវតាអាឡាតែមួយគត់ដោយគ្មានអ្នកផ្សេងលីលំនៅពេលដែលយើងគោរពទៅចំពោះអ្នកផ្សេងលីលំជាមួយនឹងអល់ឡោះយើងហៅថាជាប្រការជិរិកយើងហៅថាជាប្រការជិរិកនេះវិធីស្គាល់របស់អល់ឡោះដែលស្របច្បាប់អ៊ីស្លាម ទីស្គាល់អល់ឡោះតាមដែលស្របច្បាប់អ៊ីស្លាមនឹងគឺមូលដ្ឋានគ្រឹះទី 1មូលដ្ឋានគ្រឹះទី 1អញ្ចឹងនៅពេលយើងបញ្ជាក់ម្ដងទៀតថានៅពេលដែលយើងស្គាល់ថាអល់ឡោះជាម្ចាស់យើងទូនាទីរបស់យើងយើងត្រូវគោរពសក្ការៈទៅចំពោះគាត់ទៅចំពោះគាត់អញ្ចឹងការគោរពសក្ការៈរបស់យើងទៅចំពោះអល់ឡោះសុបហានាហូវតាអាឡា បើប្រៀបធៀបនឹងគុណរបស់គាត់ដែលគាត់ប្រទានមកឲ្យយើងមិនស្មើទេណាណាអត់អាចប្រៀបធៀបគ្នាបានទេដូចដែលអល់ឡោះសុបហានាហូវតាអាឡាបានប្រទានមកឲ្យយើងមិនស្មើទេណាណាអត់អាចប្រៀបធៀបគ្នាបានទេដូចដែលអល់ឡោះសុបហានាហូវតាអាឡាគាត់ អ្នកមករបស់អល់ឡោះសុបហានាហូវតាអាឡាដែលប្រទានឲ្យមនុស្សលោកយើងត្រូវអូទាហរណ៍ប្រពន្ធនេះឧទាហរណ៍ថាជីវិតរបស់យើងរស់នៅរាល់ថ្ងៃពឹងទៅលើគេខ្យល់ដង្ហើមមែនទេខ្យល់ដង្ហើមហើយខ្យល់ដង្ហើមរបស់យើងនេះក្នុងមួយនាទីមានរហូតដល់ទៅ 60 ឬក៏ 70 ដងមែនទេជីវចោលរបស់យើងអញ្ចឹងប្រសិនបើគេបង្អាក់តាមបន្តិច ជីវិតយើងនឹងដាច់ភ្លាមមែនទេជីវិតយើងនឹងដាច់ភ្លាមអញ្ចឹង
ini kira nikmat atau ini nikmat seng-seng jid. Dan Allah bertian ayah yang jeng prosen bal ayah yang sujud syukur akun jepul Allah SWT neroh nikmat tengah anang jeng amin pay semerai. Nganye prosen bal jeng tretop senong jempun nikmat rupa Allah roh nikmat tengah amin pay semerai tengah. Prosen bal nikmat mu yang sujud mu nikmat mu yang sujud mu amin pay semerai. อันนี้ก็เนี่ยมาดังหายมันเป็นยังไงมันในที่หกสิบดองเตรสิยศมันในที่เตรสิยศชุกโกรอัลลอฮ์เราเยอะหกสิบดองอันนี้ก็ในเนี่ยมัดมวยมั้งจนในเนี่ยมัดใส่จิตเนี่ยมัดในได้อัลลอฮ์เอายังเมื่อคืนเนี่ยมัดมอดได้เอายังยีรุ่ยเนี่ยมัดตะจีเอายังสนับลือเนี่ยมัดอากาลเอายังกึศปิจารณาเอายังมีอากาลตาเยอะไงซองอ่ะเห็นไหมซองมันอ่ะติปัญหาไงหนึ่งเมียมนุษย์มวยจุ่มนุ่งชายตาลืมกุลมันดังกุลแต่จุ่มผู้อัลลอฮ์สุภาณหูวาตาละนี่คือจีมูทางคือตีมูได้เยอะตรึตรึสกอลตรึใจคือตีมูคือสกอลอัลลอฮ์จุ่มมูทางคือตีปีคือสกอลศาสนาศาสนาได้อัลลอฮ์สุบฮานะตะอาลาตัวตัวสกอลสำหรับมนุษย์โลกไอ้มนุษย์โลกอนุวัตตามถ้าศาสนาไอ้ให้ศาสนานั้นมีลักษณะแบบไหนเดี๋ยวนี้มีลักษณะแบบไหนจึงอัลอัสลิสตานีจึงมูทางคือตั้งไปนั้นตีมุ้ยสกอลอัลลอฮ์ที่ปีสกอลศาสนาที่ไปสกอลรอซูลสกอลนบีสกอลเนี้ยแนะนำสั่งสกอลแนะนำสั่งจึงตีมุ้ยคือสกอลไล่ยังบานเรียบรอบตรูตรูบานเหม็นรำลึกหลังเว้นมุ้งทางคือตีปีคือสกอลศาสนาอิสลามสกอลศาสนาอิสลามสเกศศาสนาอิสลามให้สกอลศาสนาอิสลามหรือก็ยังดังอัมพีศาสนาอิสลามรวมจีมุ้ยนั่งพอต่างรวมจีมุ้ยนั่งพอต่างปีพุ่งยังอัดอัดสกอลศาสนาอิสลามดอกขมิ้นพอต่างบานเตดอกขมิ้นพอต่างบานเตจะสกอลศาสนาอิสลามใช่คิดได้ให้ทศศาสนาอิสลามอิสลามคือเชื่อศาสนาได้อัลลอฮ์บัญชามาเลยภายในนี้สำหรับมนุษย์โลกดังใบอนุอนุวัตจับตั้งปีสมัยนบีอาดัมได้การมนุษย์ดับโง่รอฮอดมาดอสมัยยังนบีเยื่อมุฮัมมัดสัลลัลลอฮุอะลัยฮิวะสัลลัมให้หนึ่งในบรรทออรอฮอดทั้งไงกิยามัดนั่นคือเชื่อศาสนาอิสลามได้มีอากีดะห์ตายมวยโดยที่นี่ก็จุ่มเนื้อแต่มือโดยที่นี่คือกรุบสการะเตาจุ่มปูอัลลอฮ์สุบานุตาละแต่มือกุดนั่งเจี๊ยพอดปีประกาศเฉลิกเจี๊ยพอดปีประกาศเฉลิกนู่นยังไงท่าศาสนาอิสลามจังนักร้องนี้ก็อ่านนิยมในเปียท่าอิสลามท่าวะฮุวะอัลอิสติสลามุลิลลาฮิบิตเตาฮีดวัลอินกิยาดุละฮูบิตตออะวัลบะรออะตุมินัชชิริกว่าอาลีฮีเห็นไหมจึงศาสนาอิสลามมีนใบตีมวยการประกอบครูนการฝ่ายครูนระบายเยอะเตยจมพัวอัลลอฮฺสุบานุตาละเรามีนเต่าเหตุเตยจมพัวตรงยังไงนะเต่าเหตุคือเต่าเหตุบ้านในทายยังกรุบสักการะเตยจมพัวอัลลอฮฺสุบานุตาละเรามีนประกาศชีริกเต่าเหตุได้ยังไงนะเต่าเหตุตีปีวันอินทยาดูเราเป็นต่ออ่ะหนึ่งกาอันลุมโตนกรุบตามบัตรบัญชีเราบอกก่อนนะเนี่ยยังมีเต่าเห็ดแต่จุปูก่อนให้ยังมันแต่ตัวสกอเนี่ยมาจับเส้นกราวเปียวล้อให้ยังกรุบแต่จุปูก่อนปัญไตยังแต่อันวัดตามอาไว้ได้จีบัตรบัญชีเราบอกก่อนก็ท่าสนามสนามก็ท่าช่วยช่วยก็ทามวยเยอะเหมือนอาทาปีบานเลยแต่เนี่ยบอกก็ทาเต้าเยอะเหมือนอาทาเข้าบานเลยบอกก็ทาเข้าเยอะเหมือนอาทาเต้าบานเลยแต่เนี่ยนี่คือเปียอิสลามนี่คืออิสลามต่อมาเทียบนั่งจมัยตีปีจมัยตีไปวัลบาราอัตุมีนาชิริกีวะอัลลีฮีประตอบไปยังมีเต้าเฮจุปุกอด
ប្រកលខ្លួនចំពោះគាត់តាមរយៈការអនុវត្តតាមបទបញ្ជារបស់គាត់គឺយើងកិច្ចផុតពីប្រការជ្រិចឲ្យឆ្ងាយវល់បរិទុមានអាសិរគីវ៉ៃកិច្ចផុតពីប្រការជ្រិចនិងអាហលីជ្រិចនិងអ្នកដែលធ្វើជ្រិចកិច្ចឲ្យផុតតាមរយៈកាយវិការរបស់យើងតាមរយៈខ្លួនប្រាណរបស់យើងនៅឆ្ងាយតាមរយៈពាក្យសម្ដីរបស់យើងណាស់ណាណាណាអញ្ចឹងឆ្ងាយអំពីប្រការជ្រិចទាំងចិត្តអណ្ដាតនិងក្បួនខ្នាតរបស់យើងចិត្តអណ្ដាតនិងក្បួនខ្នាតរបស់យើងអញ្ចឹងយើងមិនអាចទទួលស្គាល់អ្នកដែលធ្វើជ្រិចថាគាត់ក៏ធ្វើត្រូវដែរបានទេចិត្តអាកីដាស់របស់យើងអ្នកដែលធ្វើជ្រិច ដាច់ខាតយើងត្រូវតែថានេះជាប្រការជ្រិចយើងមិនអាចទទួលស្គាល់យើងនៅសង្ស័យអញ្ចឹងប៉ុន្តែអញមិនដឹងនេះគេសយោនអញ្ចឹងប៉ុន្តែអញមិនអាចថាគេខុសបានទេអត់ទេណ៎ខុសប្រាប់ថាខុសឃើញទេខុសប្រាប់ថាខុសយើងវិនិច្ឆ័យឲ្យដឹងថានេះត្រូវនេះខុសប៉ុន្តែហាមជៀសវាងយើងទៅជេរប្រមាថគេ ណ៎យើងត្រូវបែងចែកឲ្យបានច្បាស់ការជេរប្រមាថគេនិងការណែនាំគេប្រាប់គេថាច្បាប់មិនចេះត្រូវច្បាប់មិនចេះខុសធ្វើចេះត្រូវធ្វើចេះខុសប៉ុន្តែបងប្អូនយើងមួយចំនួននៅពេលដែលគេយើងនិយាយប្រាប់ថានេះគឺជាប្រការត្រឹមត្រូវនេះគឺជាប្រការខុសដោយយោងលើភ័ស្តុតាងចេះគាត់បែរជាខឹងនឹងយើងបែរជាចោទប្រកាន់យើងថាយើងនឹង ស្អប់គាត់ឬក៏ថាយើងនឹងវាតម្លៃគាត់ថាយើងនឹងចោទប្រកាន់គាត់ហ្នឹងយើងត្រូវវិនិច្ឆ័យឲ្យបានច្បាស់រវាងពីរប្រការហ្នឹងយើងឧទាហរណ៍នៅពេលដែលយើងឃើញនរណាម្នាក់ជាមិត្តភក្តិរបស់យើងឬជាឬក៏ជាបងប្អូនរបស់យើងធ្វើខុសឧទាហរណ៍ធ្វើខុសច្បាប់រដ្ឋ អត់ថាដូចជាជក់ម៉ាឧទាហរណ៍អញ្ចឹងដែលច្បាប់ដែលសង្គមគេស្អប់ខ្ពើមច្បាប់គេហាមឃាត់អញ្ចឹងនៅពេលដែលយើងទៅហាមឃាត់យើងទៅណែនាំគាត់សួរថាយើងនឹងខុសឲ្យត្រូវហ៎យើងត្រូវដោយសារយើងណែនាំគាត់ឲ្យអនុវត្តតាមច្បាប់ឲ្យគោរពច្បាប់ឃើញទេប៉ុន្តែអ្នកដែលប្រព្រឹត្ត ជួនកាលនឹងវាមិនពេញចិត្តនឹងយើងទេជួនកាលនឹងវាខឹងយើងនឹងជារឿងធម្មតាឃើញទេជួនកាលវារឿងវាខឹងយើងជារឿងច្បាប់អ៊ីស្លាមនឹងដូចគ្នានៅពេលដែលយើងឃើញគេធ្វើខុសយើងទៅប្រាប់យើងណែនាំតាមរយៈផ្ទាល់ឬក៏តាមរយៈប្រយោលប៉ុន្តែបែរជាយើងនេះរងការរិះគន់ទៅវិញរងការរិះគន់ហ្នឹងម៉េច ថាយើងនឹងចោទប្រកាន់គេថាយើងនឹងស្ដីឲ្យគេថាអីគេថាយើងនឹងចេះថាយើងនឹងចោះឃើញទេអញ្ចឹងយើងត្រឡប់មកចូលសាច់រឿងយើងវិញថាការដែលណែនាំមនុស្សទៅរកផ្លូវល្អការដែលបង្រៀនមនុស្សអំពីច្បាប់មិនមែនជាកំហុសទេណាមិនមែនជាកំហុសទេប៉ុន្តែ កំហុសទៅលើនៅលើអ្នកដែលគាត់មិនព្រមទទួលយកកំហុសលើអ្នកដែលគាត់មិនព្រមទទួលយកមិនតែប៉ុណ្ណោះគាត់បែរជាវាយបកមកលើយើងវិញទៅជាយើងនឹងជាអ្នកដែលខុសវិញក៏មានទៅជាយើងជាអ្នកដែលខុសវិញក៏មានអញ្ចឹងយើងរំលឹកឡើងវិញថាសាសនាអ៊ីស្លាមគឺការមានតោហេតចំពោះអល់ឡោះស៊ុបហានាហូវវ៉ាតាអាឡា គោរពប្រតិបត្តិតាមបទបញ្ជារបស់អល់ឡោះស៊ុបហានាហូវវ៉ាតាអាឡាដោយយើងនិយាយមិនចឹងអត់មានឆ្វេងស្ដាំតាមទំនឹងចិត្តរបស់យើងទេគឺតាមការណែនាំជាងអល់បង្ហាញរបស់អល់ឡោះស៊ុបហានាហូវវ៉ាតាអាឡាហើយនឹងកិច្ចឆ្ងាយពីប្រការជ្រិចនិងអ្នកដែលធ្វើជ្រិចនិងអ្នកដែលធ្វើជ្រិចចឹងសាសនាអ៊ីស្លាមទាំងមូលមាន 3 លំដាប់សាសនាអ៊ីស្លាមទាំងមូលមាន
miến bay lồng đạp wahu wasala su maratib miến bay cam rồi có bay thạnh tí muối al islam tí muối islam đại islam nó miến pram pram bạc cả tí pi wal iman tí pi iman đại iman miến bùm môi bạc cả wal ihsan tí bay ihsan cứ lục nắp cầm pool ihsan rồi còn viết tại mùi miền olama khác thà rồi còn viết đọc pì mùi cứ say ghế anh tạo bùa đầu lo cả anh nakata rahu cứ dân cổ rúp sakara tới chung pua Allah subhanahu wa ta'ala tiếp đôi chì dân khơi quạt nơi chung pua mục tôi dân ủi thì họ nhớ nhờ dân nơi pê đại dân khơi bà li nơi chung pua mục ủi thì họ chẳng dân hiến bà prit khao chú bạp ạ Prasanna ba jeung chi moto jeung hien ap bo ot bo pali nei cham pha nei mok nang dai kha trai te anuvat tam chbab ngay eh ot hien lum ieng te bo baak lan ot hien huoh lbuen te pru dang tha pali nei nei mok ngay eh injeung esa ni ku injeung jeung korop sakara te chompuah Allah priep do chi jeung khoeng kot chompuah mok ba mon injeung te bà dân phu ắt đau ắt mang đau cầm rắt nâng thằng ấy bà này cầm rắt dân ắt toàn tự đau nâng bà này cầm rắt cầm pool lên cầm rắt cầm pool sinh ba mình chẳng thế nên bị phải làm tự đau phải nấu giờ đó cả present ba mình chẳng thế dân tự đằng thá ông đó cầm pung tay mơ khơi dương cái nhé ông đó cầm pung tay mơ khơi dương nếu bây giờ dân đằng thá ở vai vai tự cầm ca tam đàn cầm ca trong mơ dân mình hiến thôi khỏi là hiến thôi khỏi ờ, đôi mày bộ phố chơi chứ ông cạp này mình nói cạp này mình nói nó hiến thôi khỏi thì nghe chứ khlạc khlạc kính chứ nếu bây đại dân đăng thả Allah SWT là khơi lư đăng ra vây vây đại dân bộ phết dân nâng mình hiến thôi khỏi thì dân nâng mình hiến phở khảo tế khai tế chung phúc Allah subhanahu wa ta'ala dân bày lộng đạp nâng Islam iman nâng nâng ihsan Islam iman nâng ihsan và kullu martabatin là arkan hai ro ro lộng đạp bày nâng miên rục con riêng riêng luôn bà này ta bày lộng đạp ni môi nâng miên rục con đôi dân rộp mà dân Orkanul Islam khamsa rukun Islam mien paman mien pram mien pram pram perkara rukun Islam mien pram perkara syahadatu alla ilaha illallah wa anna muhammadar rasulullah rukun timoi ke syahadah sikit syahadah ke lang saksai secara nak nong jet sebab secara nong jet yang baik ke yang tu sekolah tak Allah ku cik mecah rupa yang tak mui kut lak mien kemien prakasyarik admin pi hai jeung tetua sekolah thai yang mai tiet Muhammad ke chi rasul roba Allah Muhammad chi rasul roba Allah njeung rukun ti 1 nom ba jeung chat ba jeung ikhlas smoh so rukun ti 1 chat ba jeung ikhlas smoh so chompu Allah subhanahu wa taala rukun ti 2 ke ka pratibat roba jeung korup tay jumpuh Allah subhanahu wa ta'ala kraum ka nai nom roboh nabi yeung sallallahu alaihi wasallam da khmien ngiek chveing sram te ta ne dal yeung taeng tae nyei tha sunnah dal yeung taeng tae nyei tha tveu tam sunnah roboh nabi yeung sallallahu alaihi wasallam hat ai doy sa neu ru knong rukon ti 1 yeung ban sacha neu knong chet ruy hai tha tetua sekolah tha Muhammad kuji Rasul ba yang mentam Rasul ta yang tetam ni na ba yang tetua sekolah kot tha chi Rasul hai yang otam kot mak hai tha yang tetua sekolah kot tha chi Rasul ngay jeng yang teru tfu tam ruko anawat tam sunnah rabah nabi yang sallallahu alaihi wasallam ni kuji lekhan da yang tfu amal ibadat khwah pi perkanan Allah mình tự tuôn dốc amal rồi bao giờ đặt hàng nhé thì mỗi chất smart so
tauhid jumpa Allah Subhanahu wa taala. Ti 2 ធ្វើ អ្វី ស្រប តាម សុន្នះ របស់ Nabi យើង sallallahu alaihi wasallam. នេះ គឺ ជា រុកន ទី 1. នេះ គឺ ជា រុកន ទី 1. រុកន ទី 2 វ៉ ឥកាមិ សាឡាះ គឺ បញ្ឈរ សម្បះយ៉ាង. រុកន ទី 2 នេះ យើង តែង តែ និយាយ ថា បញ្ឈរ សម្បះយ៉ាង. យើង អត់ និយាយ ថា ឈរ សម្បះយ៉ាង ទេ. ពីរ នេះ ខុស គ្នា មក. ឈរសម្បះយ៉ាងនិងបាញ់ឈរសម្បះយ៉ាង. តាម ពិត បើ យើង មើល មក ផ្លេត ដូច នេះ ឈរសម្បះយ៉ាងនិងបាញ់ឈរសម្បះយ៉ាង. ប៉ុន្តែ បើ យើង លំអិត វា មាន លក្ខណៈ ខុស គ្នា បន្តិច. បាន ន័យ ថា ឈរសម្បះយ៉ាង គឺ គ្រាន់ តែ យើង ឈរ. ប៉ុន្តែ បាញ់ឈរសម្បះយ៉ាង គឺ យើង ត្រូវ អនុវត្ត ឲ្យ បាន ល្អិត ល្អន់ គ្រប់ គ្រាន់ ត្រឹម ត្រូវ. យើង ពង្រឹង វា ព្រោះ បញ្ឈរ យើង ពង្រឹង វា មិន ទុក ឲ្យ វា ដេក ទេ. យើង បញ្ឈរ វា. បាន ន័យ ថា យើង ត្រូវ អនុវត្ត ក្បួន ខ្នាត សម្បះយ៉ាង របស់ យើង ឲ្យ ស្រប តាម សុន្នះ របស់ នប៊ី យើង សល្លល្លោហ៊ុ អាឡៃហ៊ី វ៉ាសាឡាំ. ទាំង ក្នុង និង ក្រៅ. ក្នុង ក្រៅ យ៉ាង ម៉េច? ក្នុង ក្រៅ ក្នុង យ៉ាង ម៉េច? ក្នុង ចិត្ត របស់ យើង. ចិត្ត របស់ យើង ទី 1 អ៊ីខ្លាស ចំពោះ អល់ឡោះ សុបហានាហ៊ូ វ៉ាតាអាឡា. ទី 2 នឹង ណូ កុំ ឲ្យ រវើ រវាយ ក្នុង ពេល សម្បះយ៉ាង. កុំ ឲ្យ រវើ រវាយ. ណែ? ចិត្ត របស់ យើង នឹង ណូ ខុស្យូ. មិនមែន តក្បៀត អល់ឡោះ អក្បាត់ មក ដើរ. ចិត្ត យើង អត់ នៅ ស្ងៀម ទេ. ដើរ. ប្រសិន បើ យើង ភ្លេច អី តក្បៀត អល់ឡោះ អក្បាត់ នឹក ឃើញ ទាំង អស់. ដើរ ពី មុន មក នឹក អត់ ឃើញ ទេ. អញ ដឹង ភ្លេច អី ទេ? រស់ នឹក អត់ ឃើញ. ដឹង ភ្លេច អី ទេ? ដឹង ភ្លេច អី ទេ? តក្បៀត អល់ឡោះ អក្បាត់ នឹក ឃើញ ទាំង អស់. នឹក ឃើញ នឹក ឃើញ ទាំង អស់. អញ្ចឹង បាន ជា មាន រឿង មួយ ដែល យើង បើក វង កញ្ចក់ តិច ទៅ. មាន រឿង មួយ មាន បរោះ ម្នាក់ គាត់ ទៅ ធ្វើ ដំណើរ ទៅ ឆ្ងាយ. អញ្ចឹង នៅ ពេល ដែល គាត់ ធ្វើ ដំណើរ ទៅ ឆ្ងាយ ទ្រព្យ សម្បត្តិ របស់ គាត់ គាត់ បាន យក ទៅ លាក់ ទុក កន្លែង មួយ. យក ទៅ លាក់ ទុក ទៅ បាត់ ទៅ. ដល់ ពេល គាត់ ត្រឡប់ មក វិញ. នៅ ពេល ដែល គាត់ ត្រឡប់ មក វិញ គាត់ រក អត់ ឃើញ. គាត់ ភ្លេច. គាត់ រក អត់ ឃើញ. ដឹង នៅ ណា? នឹក មិន ឃើញ. រក អស់ ចំណេះ. តស៊ូ ណា ក៏ មាន ណា ដោះ ស្រាយ បាន ទេ. ក៏ តស៊ូ ទួន ម្នាក់ អូឡាម៉ា ណា សួរ ទួន ម្នាក់. ទួន ក៏ ថា ហ្នឹង សម្បះយ៉ាង បាយ៉ាង 2 រកាត់ ទៅ ឃើញ ហ៎. គាត់ ធម្មតា វា អត់ អស់ ចិត្ត ទេ ណា. វា មិន ដែល ណា សម្បះយ៉ាង 2 រកាត់ រក ឃើញ. ឃើញ ហ៎. បាយ៉ាង 2 រកាត់ រក ឃើញ. មក បើ យើង លក្ខ យើង និយាយ លក្ខណៈ លេខ សាច ថា ដើរ មក វិញ ហ្នឹង ល្អ ផង អី ផង តាមកផ្ទះវិញក៏ចាប់ដើមសម្បះយ៉ាងទឹកមៀតអល់ឡោះអក្បាត់មិនតាន់បានពាក់កណ្ដាលសម្បះយ៉ាងផងនឹកឃើញតាន់បានពាក់កណ្ដាលសម្បះយ៉ាងមកនឹកឃើញព្រោះឆៃតនឬក៏អ៊ីប្លីសហ្នឹងវាមិនថាវាមិនបដោយយើងឲ្យយើងធ្វើបែបអីបានល្អទេវានឹងព្យាយាមឆាឆៅយើងវាព្យាយាមឆាឆៅយើងអញ្ចឹងក្នុងការសម្បះយ៉ាងឬក៏ក្នុងការអនុវត្តរឿងអ្វីផ្សេងយើងត្រូវតែតស៊ូជាមួយវាប្រយុទ្ធជាមួយវារហូតឆៃតណាយើងត្រូវប្រយុទ្ធមួយវារហូតបើមិនអញ្ចឹងទេយើងនឹងចាញ់វាឃើញទេដូចជាចិត្តយើងលវើលវាអញ្ចឹងយើងត្រូវតែប្រយុទ្ធតស៊ូមួយវាព្យាយាមធ្វើយ៉ាងម៉េចកុំឲ្យចិត្តរបស់យើងលវើលវាកុំឲ្យចិត្តរបស់យើងលវើលវាអញ្ចឹងអាហ្នឹងខាងក្នុងសម្បញ្ឈរសម្បះយ៉ាងខាងក្នុងតើមកខាងក្រៅខាងក្រៅយ៉ាងម៉េចតាមរយៈកាយវិការតាមរយៈការសូត្ររបស់យើងគឺយើងត្រូវធ្វើឲ្យត្រឹមត្រូវតាមសុន្នះរបស់នប៊ីយើងសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំមិនអាចបន្ថែមឬក៏បន្ថយបានទេអត់អាចបលើសឬក៏បខ្វះបានទេណែអត់អាចធ្វើលើសឬក៏ធ្វើខ្វះបានទេ
dương trời ạ nà vốt ôi trầm trời tám ca này nôm rồi bốc nà bì dương sá lô lô hù alayhi wa sallam đà dương tài tình dây thác tám sunnah rồi bó nà bì dương sá lô lô hù alayhi wa sallam chân mê riêng rồi bó dương dương sạch trầm đi sân chó insha Allah dương nâng to mê riêng rồi bó dương nơi ngày cao tiết insha Allah chân dương sông bằng chóp đòi subhanakallahu wa bihamdika wa ashhadu an la ilaha illa anta wa astaghfiruka wa atubu ilaih wa sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in samdua bi Allah subhanahu wa ta'ala ay rahmat selamat ngafiyat al-jung amin ya rabbal alamin.